ខ្ញុំសូមគោរពអាដាមលោកខ្ញុំទាវលោករស្រីអ្នកនាងកញ្ញានិងទូរទស្សន៍អ្នកជំនាញជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនគឺតែងតែផ្ដល់ជូននៅសេវាកម្មឥតគិតថ្លៃដល់ប្រជាជនកម្ពុជាដើម្បីប្រកាសស្វែងរកសាច់ញាតិបងប្អូនដែលបានបែកគ្នានៅក្នុងសម័យសង្គ្រាម ឬក៏បានបាត់ខ្លួនដោយសារតែមូលហេតុផ្សេងៗជាច្រើនទៀតក្រោយសម័យសង្គ្រាមដែលលោកអ្នកអាចតាក់ទងមកកាន់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនដែលមានលេខ0965 0965 0965ហើយកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនគឺមានចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍បាយ៉នរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 6:00 ល្ងាចនិងមានការចាក់ផ្សាយឡើងវិញគឺនៅរៀងរាល់ថ្ងៃពុធវេលាម៉ោង 1:30 នាទី ជាពិសេសលោកអ្នកអាចរងចាំស្ដាប់ការប្រកាសស្វែងរកសាច់ញាតិនៃកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនរៀងរាល់ថ្ងៃតាមរយៈវិទ្យុបាយ័នកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនបានបង្កើតឡើងក្រោមកិច្ចសហការរវាងអគ្គនាយកដ្ឋានវិទ្យុនិងទូរទស្សន៍បាយ័នជាមួយនឹងក្រុមហ៊ុនទូរស័ព្ទ Metfone សម្រាប់តែឆ្នាំ 2012 នេះដែលក្រុមការងារនៃកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនគឺបានរៀបចំនៅការជួបជុំជូនដល់ប្រជាជនគ្រួសារប្រជាជនកម្ពុជាសរុប 12 គ្រួសារក្តីសុបិននៃការជួបជុំដែលទន្ទឹងរង់ចាំអស់រយៈពេលជាង 33 ឆ្នាំបានក្លាយមកជាការពិតស្ទើរតែនឹកស្មានមិនដល់ ដែលធ្វើឲ្យទស្សនវិជ្ជានៃការជួបជុំរបស់គ្រួសារប្រជាជនកម្ពុជានីមួយៗកាន់តែរំភើបលីឡំជាមួយនឹងទឹកភ្នែកនិងស្នាមញញឹមអបអរសាទរស្រីដែលបានបែកគ្នាអស់រយៈពេល19ឆ្នាំហើយបាទអារម្មណ៍លោកស្រីប្រកាសជាបានដឹងបានអញ្ចឹងឥឡូវខ្ញុំជឿបងឲ្យជួបជាមួយនឹងម្ដាយរបស់បងដែលចងចាំថាមិញដែលបងនិយាយគឺសង្ឃឹមថាថ្ងៃណាមួយនឹងបានអោបម្ដាយ ได้ใบคณีตั้งปีอายุดับฉน้ำบ้านสมเจิงบ้านเจิงอมใสบ้านของบ้านก่อนอ้าวมีคนไหนเขาเอาไปอ้าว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 อ
ប្រសិនបើយើងខ្ញុំប្រាប់ថានៅក្នុងចំណោមទស្សនិកជនទាំងអស់នៅទីនេះគឺមានម្នាក់ដែលត្រូវជាបងប្រុសទី4របស់លោកពូដែលមានឈ្មោះថាជុំវឿនបាទដែលបានដាក់ពាក្យមកកាន់កម្មវិធីនេះហើយចង់ជួបលោកពូចង់ជួបអ្នកមីងអរិយៈពេលជាច្រើនឆ្នាំមកហើយនោះគឺកំពុងតែវាមានវត្តមាននៅទីនេះតើលោកពូអាចដឹងថាគាត់ជានរណា ដោយសារតែការរំភើបលោកពូប្រហែលជានិយាយអត់បាទនិយាយអត់រួចទេឥឡូវនេះកម្មវិធីក៏សូមអញ្ជើញលោកពូទៅជួបជាមួយគាត់តែម្ដងគាត់គឺជាប្អូនប្រុសហើយនិងប្អូនស្រីបង្កើតរបស់លោកពូតែម្ដងបាទសូមអញ្ជើញ ជាដែលត្រូវជាបងប្អូនជីដូនមួយនិងជាមនុស្សចុងក្រោយដែលបងប្រុសបានជួបនៅឯជំរំនោះនៅពេលនេះគាត់ក៏បានធ្វើដំណើរពីប្រទេសអូស្ត្រាលីមកមានទភូមិផងដែរអញ្ចឹងឥឡូវលោកចង់ជួបគាត់ផ្ទាល់ទេចង់បាទអញ្ចឹងកម្មវិធីមួយស្វាននេះមិនមែនជាសបិនក៏សូមអញ្ជើញលោកជ័យជួបជាមួយនឹងប្អូនបង្កើតរបស់លោក និងលោកជាដែលជាបងប្អូនជាដូនមួយដែលមកពីប្រទេសអូស្ត្រាលីផងដែរបាទបាទនេះគឺលោកជាហើយនេះគឺលោកជ័យបាទ
តើអ្នកមីងអាចមើលស្គាល់ថាអ្នកណាជាសាច់ញាតិរបស់អ្នកមីងទេក្នុងចំណោមភ្ញៀវកិត្តិយសយើងទាំងអស់ដែលកំពុងតែចូលរួមទស្សនានៅពេលនេះចាំអត់បានចាំអត់បានចាដោយសាររយៈពេលគឺច្រើនឆ្នាំពេកចាខ្សែវីដេអូដែលបានបង្ហាញមិញនឹងហើយគឺជាម្ដាយរបស់អ្នកមីងបង្កើតតែម្ដងហើយពិតណាស់នៅក្នុងចំណោមទស្សនិកជនដែលកំពុងតែទស្សនានៅទីនេះគឺមានវត្តមានលោកខឿនវុទ្ធានិងលោកស្រីខឹមយ៉ាណាត់ដែលត្រូវជាប្អូនប្រុសរបស់អ្នកមីងហើយតើអ្នកមីងចង់ជួបជាមួយនឹងលោកខឿនវុទ្ធាដែលជាប្អូនប្រុសរបស់អ្នកមីងដែរទេពេលនេះចាចង់ចង់ជួបជាមួយគាត់តើចាចង់បាទគាត់គឺជាលោកខឹមវុទ្ធាដែលត្រូវជាប្អូនប្រុសបង្កើតរបស់អ្នកមីងតែម្ដងស្រីបង្កើតរបស់ខ្ញុំសប្បាយកូន3ឆ្នាំសូមសូមអណាយទៅច្រឡំយកខ្លួនគេមកសមណាខ្លួនតែងខ្ញុំបាទសូមជម្រាបទៅអ្នកមីងផ្ទាល់តែម្ដងថារូបនិងវីដេអូមនុស្សដែលនៅក្នុងនោះដែលយើងបានបង្ហាញនោះគឺជាម្ដាយបង្កើតនិងបងស្រីបង្កើតរបស់អ្នកមីងដែលអ្នកមីងធ្លាប់សុបិនឃើញគាត់ធ្លាប់នឹកស្រមៃហើយការជួបជុំនឹងធ្វើឲ្យអ្នកមីងលះបង់បាត់នៅពាក្យថាជាក្មេងកំព្រាតទៅទៀតតើអ្នកមីងចង់ជួបគាត់ផ្ទាល់ទេអ្នកមីងចង់ជួបគាត់ផ្ទាល់នៅទីនេះទេចាខ្ញុំចង់ជួបបាទបើចង់ជួបកម្មវិធីនេះមិនមែនជាសុបិនសូមផ្ដល់ជូននូវការពិតមួយសម្រាប់អ្នកមីងគឺជួបផ្ទាល់ជាមួយនឹងម្ដាយហើយនឹងបងស្រីរបស់គាត់ផ្ទាល់តែម្ដងបាទនេះគឺជាម្ដាយហើយនឹងបងស្រីរបស់អ្នកមីងដែលអ្នកមីងគ្រប់ចង់ជួបឃើញរូបភាពក្នុងវីដេអូមាញ់មាញ់មានអារម្មណ៍មិនដែររីករាយដែលគាត់បានរស់គិតថាគឺជាគាត់ទេបាទបាទប៉ុន្តែដំណក់ទឹកភ្នែកបានហូរកាត់ផែនផ្ពាល់បង្ហាញអំពីការទឹកចិត្តស្រឡាញ់បង្ហាញឲ្យឃើញអំពីក្តីរំភើបនៃការជួបជុំមួយនេះគឺពិតជាមានទំហំធំធេងណាស់ប្អូនរបស់ខ្ញុំពិតប្រាកដទេចា៎ឡើងប្អូនប្រុសរបស់ខ្ញុំមែនទេពិតប្រាកដហើយថាជាប្អូនរបស់លោកស្រីខ្ញុំស្គាល់ច្បាស់ណាស់ប៉ុន្តែគេលេខឃើញខ្ញុំស្គាល់ហ្មងតើលោកស្រីចង់ជួបពួកគាត់ដោយផ្ទាល់ដែរឬទេចង់ជួបផ្ទាល់បាទជឿទេអូ
ដែលជាសាច់ញាតិតែពីរនាក់ដែលកម្មវិធីរបស់យើងបានរកឃើញនេះដែរឬទេបាទចង់ជួបដែរឬទេបាទចង់ជួបនៅពេលនេះតែម្ដងបាទដូច្នេះនៅក្នុងពេលនេះនាងខ្ញុំក៏សូមផ្ដល់នូវការជួបជុំរវាងលោកពូជាមួយនឹងបងស្រីនិងប្អូនប្រុសរបស់លោកពូសូមចូលរួមអបអរសាទរ ខ្សែជីវិតពិតជាអច្ឆរិយៈហើយប្រែប្រួលមិនទៀងទាត់ក្តីសុបិនដែលធ្លាប់តែអស់សង្ឃឹមបានក្លាយជាការពិតនិងកើតឡើងចំពោះលោកស្រីនៅពេលនេះតើលោកស្រីចង់ជួបលោកស្រីគុលស្រីដែលជាប្អូនស្រីពៅរបស់លោកស្រីដែរឬទេចាដូច្នេះនាងខ្ញុំក៏សូមអញ្ជើញលោកស្រីមកជួបជាមួយនឹងប្អូនស្រីពៅរបស់លោកស្រីគឺលោកស្រីគុលស្រីចានៅពេលដែលឃើញរូបមនុស្សស្រីអំបញ្ញមីងនេះគាត់ថាគឺជាកូនរបស់អ្នកមីងគាត់ថាគឺជាបងរបស់អ្នកមីងមានអារម្មណ៍យ៉ាងណាដែរខ្ញុំស្គាល់សេចក្ដីរបស់ខ្ញុំហើបតិចរេហ្នឹងចាតាអ្នកមីងហើយនឹងបងស្រីចង់ជួបគាត់ដែរឬទេចង់កូនខ្ញុំចាដូច្នេះហើយនៅពេលនេះក្រុមការងារនៃកម្មវិធីមនុស្សធម៌យើងខ្ញុំសូមផ្ដល់នូវការជួបជុំចាជាមួយនឹងក្រុមគ្រួសាររបស់អ្នកមីងកងពៅចាកូនអូនកូនអីយ៉ាម៉ាកូនកូនស្រីម៉ែសក់ក្បាលលូតកូនអូនមកម៉ែសិនអូយកូនស្រីម៉ែម៉ែមើលចាំសក់ក្បាលកូនខ្ញុំមិនអាទូនេះដឹងនេះឯងពុកខ្ញុំហ្នឹងហើយមិនថានឹងសក់គាត់មិនសូវវែងមិនសូវខ្លីហ្នឹងមុំនឹងអូម៉ែខ្ញុំហ្នឹងចំណាំសក់គាត់សក់គាត់អញ្ចឹងហើយពេលនេះប្អូនចង់ជួបឪពុកម្ដាយបងប្អូនរបស់ប្អូនដែរឬទេចង់ជួបគាត់ខ្លាំងដែរឬទេពុកអូយណាស់មកមិនជុំពុកម៉ែក៏មានសង្ឃឹមដែរជួបកូនដែរណាម៉ែព្រោះម៉ែបាត់កូននៅតូចណាស់ម៉ែមិនឃើញតែកូនចាំ